Arun Suasdai ទូស្នេហកជនក្នុងប្រិមត្តសាប្រមានนครត្រាហ្គនជីទីមេត្រីថ្ងៃនេះថ្ងៃអង្គារ600 ខែចេតឆ្នាំខាចតវតសពុទ្ធសករាជ2566ត្រូវថ្ងៃទី11ខែមេសាឆ្នាំ2023នេះជម្រះស្មីសង្ជុំមេតការព័រមៀនដូចតទៅព័រមៀនជាតិសម្តេចតេជោហ៊ុនសែនលើកទឹកចិត្តឲ្យសហក្រិនមានការប្រកួតប្រជែងដើម្បីជំរុញភាពខ្លាំងនៃសហគ្រាសធនតូចនិងមធ្យមនៅកម្ពុជាបញ្ជូនខ្លួនជនជាតិចិន2អ្នកទៅតលាការពពាន់ករណីប្រាំអឺហង្សាចាប់ជនជាតិចិនមួយអ្នកចောင်းដៃ ចောင်းជើងយកស្កុតរុំមកដោយធ្វើទីរនកកម្មឯទាំងថ្ងៃរុស្ស៊ីចៅចូកោះផ្ទះយកត្រួតសម្បត្តិគ្មានសារខណៈម្ចាស់មនុនៅព័រមីនអន្តរជាតិចិត្តពកណ្ដានៃចំនួនប្រជាជននៅទីក្រុងបាងកកនឹងធ្វើដំណើរក្នុងអំឡុងពិធីបុណ្យសង្ក្រានកូរ៉េស្នើឲ្យអាមេរិកបញ្ជាក់ពីការលេចធ្លាយនៃព័រមីនសម្ងាត់តកតងនឹងការលួចស្ដាប់ការសន្ទនាតាមទូរស័ព្ទជ្រីជួរព្រីមខេមបូឌានាមចៅពីបរទេមានគុណភាពខ្ពូប្រើប្រាស់សម្រាប់តុបតែងខាងក្នុង នឹងរចនាប័តតាមបែបសម័យនឹងបុរាណបង្កើនភាពល្អប្រណិតថ្លៃធូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុន Prime Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័តសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទម្លាក់ដំណងតាមលេខទូរស័ព្ទ088 92 40 9392នៅមួយខ្សែទៀត012 46 56 92តរមេជិតសំដេចជោហ៊ុនសែនលើកទឹកចិត្តឲ្យសហក្រិនមានការប្រគល់ប្រជែងដើម្បីជំរុញភាពខ្លាំងនៃសហក្រិនធនទូចនិងវិស័យនៅកម្ពុជាសំដេចជោហ៊ុនសែនបានថ្លែងថាជំរុញដល់សហក្រិនទាំងអស់ខិតខំការដោះស្រាយបញ្ហាដែលប្រជុំគណៈសំដេចបានណែនាំដល់ក្រសួងស្ថាប័នរដ្ឋឲ្យមានវិធានការនានា តាមឯធានាកាត់បន្ថយថ្លៃដើមនៃការផលិតសម្រួលដល់ការនាំចិញ្ចឹមនិងបង្កើនភាពរឹងមាំនៃសេដ្ឋកិច្ចផងដែរសម្ដេចថ្លែងបែបនេះក្នុងពិធីសម្នាសម្ណាននឹងពិសាអាហារសាមគ្គីសហក្រិនធនទុយនឹងមិញនឹងសប្បកម្មកម្ពុជារុស្ស៊ីថ្ងៃទី10ខែមេសាឆ្នាំ2023សម្ដេចឯកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាមានការផន់ចរឡំមួយចំនួនលើកពាក្យថាសេដ្ឋកិច្ចក្រើកប្រព័ន្ធខណៈសម្ដេចបញ្ជាក់ថា សហក្រិនធនតូចក្នុងមិសុមនេះហើយជាសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលរដ្ឋអភិបាលកំពុងយកចិត្តទុកដាក់សម្ដេចនាយជោថា យើងទាំងអគ្នេនៅទីនេះហៅថាសេដ្ឋកិច្ចក្រៅប្រព័ន្ធកន្លងទៅមានអ្នកមួយចំនួនតាំងខ្លួនជាអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធតែគេមិនដឹងថារដ្ឋាភិបាលធ្វើអីនោះទេសម្ដេចជោហ៊ុនសែនក្នុងឆ្នាំ2020រាជរដ្ឋាភិបាលបានបង្កើតធនធានគារសហគ្រាសធុនតូចនៅមជ្ឈមកម្ពុជាសម្រាប់ចូលរួមផ្ដល់ការគ្រប់គ្រងនិងដាក់ចេញនៅយន្តការគ្រប់គ្រងនានាដល់ការអភិវឌ្ឍសហគ្រាសធុនតូចនៅមជ្ឈមក្នុងអំឡុងពេលនៃការរៀនតបាតជំងឺ Covid-19 តន្ទឹមនឹងនេះធនធាន ជាសហគ្រាសធនតូចនិងមជ្ឈមនិងមជ្ឈមកម្ពុជាបាននឹងកំពុងផ្តល់អនុធានទៅសហគ្រាសធនតូចនិងមជ្ឈមតាមរយៈកម្រោងហេរ៉ៃពទានធំពីរគឺទី1កម្រោងហេរ៉ៃពទានដែលផ្ដាល់និង2កម្រោងសហហេរ៉ៃពទានដែលគិតមកដល់ខែកញ្ញាឆ្នាំ2022ធនធានាគាបានបញ្ចេញអនុធានសរុបចំនួនជាង400,000ដុល្លារទៅដល់សហគ្រាសធនតូចនិងមជ្ឈមចំនួន3085 សន្និបាតទីជួហុនសែនបានថ្លែងថាជំព у វិធានការផ្នែកពនដារិរដ្ឋភិបាលបានរៀបចំច្បាប់នឹងបទបញ្ញត្តិសម្រាប់លើកទឹកចិត្តផ្នែកពនដា ដល់សហគមន៍ធនតូចនិងមជ្ឈមដែលបានចូលបញ្ជីដោយស្ម័គ្រចិត្តនឹងដល់សហគមន៍ធនតូចនិងមជ្ឈមក្នុងវិស័យអតិភិបចំពោះវិធានការផ្នែកកយរិរដ្ឋភិបាលបានរៀបចំកោរយោបាយពុនអកនិងយន្តការលើកទឹកចិត្តផ្នែកកយដើម្បីកាត់បន្ថយថ្លៃដើមផលិតកម្មនិងបង្កើនភារប្រគួតប្រជែងរបស់សហគមន៍ធនតូចនិងមជ្ឈមនៅកម្ពុជារាយការណ៍ដល់ខ្ញុំបាទពិសេសសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទ តាមមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU វន្តឹងស្បែកមុខនិងជាបាររបៀប POP និងឆ្នាំមួយវាងមកពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកសោភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 099 91 81 87បរមីជាតិ បអង្ជូនខ្លួនជនជាតិចិន២នាក់ទៅតុលាការពាកព័ន្ធករណីប្រាំអំបើហិង្សាចាប់ជនជាតិចិនម្នាក់ចောင်းដៃចောင်းជើងស្គុតរមាត់ដោយធ្វើតិរណកម្មឯកោបាខាន់ពូសាន់ជ័យកាលពីព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2023បានបអង្ជូនជនជាតិចិន២នាក់ទៅសាលានមោងរាជធានីភ្នំពេញពាកព័ន្ធករណីប្រាំអំបើហិង្សាដោយមានស្ថានភាពទងន់តោចាប់ជនជាតិចិនដូចគ្នាចောင်းដៃចောင်းជើងនិងយកស្គុតរមាត់រមកបាលបង្ខាំងទុកក្នុងគោបំណងទុច្ចរិត ជនសង្ស័យទាំងពីរនាក់មានឈ្មោះ마치엔តុងខឺភេទប្រុសអាយុ38ឆ្នាំមករបរមិនពឹបប្រកាសនិងម្នាក់ទៀតឈ្មោះវ៉ាន់ខឺយ៉ងហ្វូភេទប្រុសអាយុ42ឆ្នាំមករបរមិនពឹបប្រកាសពួកគេស្នាក់នៅផ្ទះលេខ40ផ្លូវលេខ16អឹមថ្មីតេកូបញ្ញោសង្កាត់សម្រងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសំណុំរឿងខាងលើត្រូវបានស្ថិត នៅលោកប្លង់សុផ័ពព្រះរាជអញ្ញារងតំណាងអិយការអមសឡាដំបងរាជធានីភ្នំពេញបើការស៊ើបសួរអង្គហេតុឯកការចាប់ខ្លួនជនសង្ស័យទាំង2នាក់បញ្ជូនទៅតុលាការសមត្ថកិច្ចនគរបាលខណ្ឌពោសានជ័យបាននឹងដឹងថាការពីវិលាម៉ោងប្រមាណ ជិត10យប់ថ្ងៃទី6ខែមេសាឆ្នាំ2023មានប្រជាពលរដ្ឋរស់នៅក្នុងបរិវេណជុំវ៉ា2បានរៀបការប្រាប់សមត្ថកិច្ចថាមានជនចិត្តចិន2នាក់ស្នាក់នៅផ្ទះខាងលើបានធ្វើសកម្មភាពប្រព្រឹត្តអំពើហិង្សាលើបរិសុទ្ធជនចិត្តចិនម្នាក់ដោយយកខ្សែចងដៃចងជើងនិងយកស្គុតរំមាត់រុំក្បាលដោយធ្វើទៅរនកម្មសម្រាប់បំផុតមាត់ហើយប៉ុនបងដឹកជនរងគ្រោះ ទៅប្លងចោលនៅកន្លែងណាមួយបន្ទាប់ពីមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋភ្លៀមសមាជិកនគរបាលខណ្ឌពោសែនជ័យដឹកនាំផ្ទាល់ដោយលោកវរៈសនីឯក ម៉មុធីអធិកាក្នុងលោកវរៈសណេតូជាសវ័នអធិការងទទួលផែនប្រមត្តនព្រមទាំងកម្លាំងជំនាញបានចុះសហការជាមួយប៉ុស្តិ៍នគរបាលស្រំរងក្រោមបើកប្រតិបត្តិការចុះទៅខាត់ខ្លួនជនសង្ស័យទាំងពីរនាក់និងបានរំដោះជនរងគ្រោះផងដែរជនសង្ស័យត្រូវបានសម្បត្តិកិច្ចនាំយកទៅសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យ ចំណាយជនរងគ្រោះត្រូវបានដឹកបញ្ជូនស្រុកក្នុងមន្ទីរពេទ្យសមត្ថកិច្ចក៏បានធ្វើការដកហូតវត្ថុតាងរូមៀនរយុនម៉ាក់ហៃឡេនដឺ1គ្រឿងម៉ូតូ1គ្រឿងទូរស័ព្ទដៃ2គ្រឿងស្កុតនិងស្បောင်းខ្មៅមួយចំនួនទៀតដែលជាមធ្យោបាយរបស់ជនសងសាយធ្វើសកម្មភាពក្រោយខត់ខ្លួនសងសាយក្នុងបទល្មើសជាក់ស្ដែងនេះសមត្ថកិច្ចបានកសាងសំណុំរឿងបញ្ជូនពួកគេទៅតុលាការដើម្បីបន្តនីតិវិធីរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋ ពាណិជ្ជកម្មវត្តគូមានសេវាកម្មដូចជាបំទុបស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោខ្មែរអាស៊ីនៅអឺរ៉ុបមានអង្ខែលទឹកផ្សារនិងមានរៀបចំការប្រកួតអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកខ្មុំទទូទានស្រាសំពាយនារថ្ងៃរាជលិចនៅអាស្រ័យប៉តិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៅភូមិវត្តគូក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ01755377បរមីជាតិ បាលទាំងរសៀលចោលចូលកបផ្ទះយកត្រួតសម្បត្តិគ្មានសល់ខណៈម្ចាស់មិននៅហេតុការណ៍នេះបានកើតឡើងការពីរសៀលម៉ោង1ថ្ងៃទី10ខែមេសាឆ្នាំ2023ស្ថិតក្នុងភូមិព្រះតំឡេសង្កាត់សុងខើក្រុងស្វាយរៀងយោងតាមសមាជិកនគរបាលបានឲ្យដឹងថាម្ចាស់ផ្ទះឈ្មោះមកវិចិត្រភេទប្រុសអាយុ35ឆ្នាំមានប្រពន្ធឈ្មោះកាំងវុធីភេទស្រីអាយុ34ឆ្នាំ មករបរគ្រូពេទ្យបងឯស្រុករំដួលរស់នៅក្នុងភូមិសង្កាត់ខាងលើប្រភពបានបន្តថាចំណាយសម្ភារៈដែលបាត់បង់រួមមានចិញ្ចៀនផ្លាទីន1វងទម្ងន់ 2g តម្លាយប្រហែល450ដុល្លារនិងលោហៈធាតពលឿងចំនួន1ខ្សែទម្ងន់ 3g សមាជិកបានបញ្ជាក់ថាបន្តពីមានប្រជិបរតបានរាយការណ៍មកសមាជិកថាមានចោរលួច꽌បង្អួចផ្ទះស្ថិតក្នុងភូមិព្រះតលេសង្កាត់សុងខើក្រុងស្វាយរៀង សមាជិកនគរបាលប៉រដ្ឋបាលក៏ដូចជានគរបាលក្រុងនិងកម្លាំងមន្ត្រីកងរាជអាវុធហត្ថក្រុងចុះមកធ្វើអន្តរាគមន៍នឹងខ្សែជ្រៀវភ្លាមៗប្រភពបានបញ្ជាក់ថាមូលហេតុដែលមានករណីចោរចົកកោះផ្ទះដោយសារម្ចាស់ផ្ទះមិននៅជាប់រវល់ទៅបននៅស្រុកគំណើតហើយក៏មិនបានចាក់សោឲ្យត្រឹមត្រូវផងដែរបច្ចុប្បន្នសមាជិកគំងខ្សែជ្រៀវស្វ័យរ ೋಜ ុនសង្ស័យយកមកផ្ដន់ទៀតតូ តាមផ្លេចច្បាប់រាយការណ៍ដល់ខ្ញុំបាទពិសេស Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបខមជាធន់នឹងទឹកនឹងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់បរិមានអន្តរជាតិຈັດពាក្យកណ្ដាលនៃចំនួនប្រជាជននៅទីក្រុងបាងកក នឹងធ្វើដំណើរក្នុងអំឡុងពេលពិធីបន់สงក្រានយោងតាមការជាកោរបស់រដ្ឋាភិបាលថៃពិធីបន់สงក្រានឆ្នាំ2023របស់ប្រទេសនេះនឹងមានមនុស្សធ្វើដំណើរប្រហែល5.1លាននាក់ដែលបងកើតប្រាក់ចំណូលប្រហែល669.7លានដុល្លារកើនឡើង26.3%ពីឆ្នាំ2022 នៅប្រទេសថៃពិធីបុណ្យចូលឆ្នាំថ្មីត្រូវបានកំណត់នៅថ្ងៃទី13ខែមេសាហើយព្រឹត្តិការណ៍សំខាន់ៗនៃឆ្នាំថ្មីប្រព្រឹត្តនៅក្នុងរយៈពេល3ថ្ងៃរួមមានវ៉ាន់សំខាន់លួងវ៉ាន់ណាវនិងវ៉ាន់ផាយាវាន់ឆ្នាំ2023នេះជាឆ្នាំដំមោកដែលពិធីបុណ្យសង្គ្រាមវិលត្រឡប់មកវិញបន្ទាប់ពីការរំខានរយៈពេល3ឆ្នាំដោយជំងឺរាតត្បាតកូវីដ19 កាលពីឆ្នាំមុនប្រទេសថៃបានអនុញ្ញាតឲ្យមានការប្រារព្ធពិធីមួយចំនួនផ្ទន្តែបានហាមប្រាមការលេងទឹកតាមដងផ្លូវក្នុងអំឡុងពេលបុណ្យណនគររដ្ឋធម្មបាលលោកអនុឆា បុរាភ័យឆាស៊ីកាលពីថ្ងៃទី9ខែមេសាបានដកស្រង់ការស្ទង់មតិរបស់មជ្ឈមណ្ឌលស្រាវជ្រាវកាសិកនដោយនិយាយថា44.7%នៅក្នុងអ្នករស់នៅក្នុងទីក្រុងបាងកកដែលត្រូវបានស្ទង់មតិមានគម្រោងធ្វើដំណើឬត្រឡប់ទៅស្រុកកំណើតវិញដើម្បីឲ្យធូកឬទៅកាន់គោដៅផ្សេងទៀតក្នុងអំឡុងពេលថ្ងៃឈប់សម្រាកបុណចូលឆ្នាំថ្មី សារព័ត៌មានលោកបាននិយាយថានៅមានអ្នកធ្វើដំណើរជាង5លាននាក់ក្នុងសប្តាហ៍នេះនឹងការឡើង28.9%ធៀបនឹងចំនួនទេសចរក្នុងរយៈពេលពីដូចនេះការ២ឆ្នាំមុនក្នុងចំណោមអ្នកធ្វើដំណើរទាំងនេះការស្ទង់មតិបង្ហាញថាមនុស្សប្រហែល1.37លាននាក់នឹងធ្វើដំណើរទៅក្រៅប្រទេសហើយអ្នកដែលនៅសល់នឹងជ្រើសរើសធ្វើដំណើរក្នុងស្រុកកាសែតបានកត់ផងដកស្រង់ទិន្នន័យពី Airport of Thailand អ <laughs> ាចជាស្ថានអន្តរជាតិចំនួន6នៅក្នុងប្រទេសថៃដែលក្រុមហ៊ុននេ <character> ះគ <Lake> ្រប់ក្រមត្រូវបានគេរំពឹងថានឹងស្វាគមន៍អ្នកដំណើរប្រហែល2.37លានអ្នកកើនឡើង137.5%បើប្រៀបធៀបនឹងចំនួនឆ្នាំមុនទោះបីតែមនុស្សចូលរួមយ៉ាងច្រើនក្រុមហ៊ុនបានផ្ដល់អនុសាសន៍ថាមនុស្សមិនដល់យ៉ាងហើយណា ពី2ទៅ3ម៉ោងមុនចਿੰញដំណើរដែលបានកំណត់ដើម្បីធានាថាមានពេលវេលាគ្រប់គ្រាន់ដើម្បីឆ្លងកាត់នីតិវិធីនិងដំណើរការមុនពេលហោះហើររៀបការដល់ខ្ញុំបាទពិសេសស្នាដៃនារីខ្មែរសាលុនជាមួយនឹងអភិវឌ្ឍសិកដីស្រឡាញ់ទំនុកចិត្តបរិមានអន្តរជាតិកូរ៉េស្នើយអាមេរិកបញ្ជាក់ពីការលេខធ្លាយនៃបរិមានសម្ងាត់តកតងនឹងការលួចស្តាប់ការសន្ទនាតាមទូរសាពបៃធ្លាយអង្គការ រដ្ឋមន្ត្រីបេនជកោនដែលចែកចាយនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបង្ហាញថាភ្នាក់ងារស៊ើបការសម្ងាត់របស់អាមេរិកបានលួចស្ដាប់ការសន្ទនានៅការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងកាលពីដើមខែមីនាយោងតាមសារព័ត៌មាន Reuters ទីភ្នាក់ងារសារព័ត៌មានយុនហាប់បានរាយការណ៍កាលពីថ្ងៃទី10ខែមេសាថាការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយថាខ្លួននឹងស្នើឲ្យសហរដ្ឋអាមេរិកចាត់វិធានការស៊ើបស្រាវផ្ទះពាក់ព័ន្ធនឹងរបាយការណ៍ដែលថាអាមេរិកត្រូវបានគេចឿថាកំពុង ធ្វើចារកម្មលើម न्त्री សន្តិសុខដែនសមុទ្រប្រមុខប្រទេសនេះនៅពេលដែលបញ្ហាត្រូវបានបញ្ជាក់ការិយាល័យរបស់ប្រធានាធិបតីកូរ៉េខាងត្បូងបានសង្កត់ធ្ងន់ថាការផ្ទឹងផ្ទាត់ការប៉ັດគឺជាអធិភាពកម្ពុជាហើយបានបញ្ជាក់ថាហានិភ័យនៃការបំផ្លិចបំលែងសម្ងាត់ នឹងការជឿជឿជាក់ពីភិក្ខុទី3នៅក្នុងដំណើរការផ្ទៀងផ្ទាត់ការពិតมันអាចត្រូវបានគេបដិសេធបានទេការលិខលីឯកសារអាមេរិកដែលមានព័ត៌មានប្រមូលបានពីការលួចលាក់ពីសម្ព័ន្ធមិត្តដូចជាកូរ៉េខាងត្បូងបានធ្វើឲ្យទីក្រុងសេអ៊ូលស្ថិតក្នុងស្ថានភាពឆ្គងមួយប៉ូលគឺប្រហែលពីសប្តាហ៍មុនទៅប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបំពេញទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ទីក្រុងវ៉ាស៊ីនតោនយោងតាមកាសែតញូវយ៉កថែមនិងវ៉ាស៊ីនតោនផង ឯកសារលិខល ية របស់មន្ទីរបញ្ជាការនដែលត្រូវបានចាយចាយនៅលើប្រព័ន្ធសោផ្សាយសង្គមបញ្ជាក់ថា ទីភ្នាក់ងារសេពការសម្ងាត់របស់អាមេរិកបាននឹងកំពុងលួចស្តាប់ការสนทនានៅឯការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងតាកតងនឹងថាតើត្រូវផ្ដល់អាវុធដើម្បីគ្រប់គ្រងដល់អ៊ុយក្រែនដែរឬយ៉ាងណារាយការណ៍ដោយខ្ញុំបាទពិសិដ្ឋ។តាមបីទទួលបានព័ត៌មានថ្មីៗចុងក្រោយទាន់ហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់តាមទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android ។ បឋមមកធ្វើការដោនឡូតជាក software